តាក់ស៊ីជនជាទីគោរពតម្លៃស្រូវនៅកម្ពុជាកំពុងហក់ឡើងថ្លៃជាបន្តបន្ទាប់ມັນធ្លាប់មានពីមុនស្របពេលដែលប្រតិឥណ្ឌាបានប្រកាសមិនឲ្យមានការនាំចេញអង្ករប្រភេទមួយចំនួន ដំណម្លៃស្រូវនៅកម្ពុជាកំពុងហក់ឡើងថ្លៃជាបន្តបន្ទាប់មានធ្លាប់មានពីមុនស្របពេលដែលប្រតិឥណ្ឌាបានប្រកាសបដិមិនឲ្យមានការណំចែងអង្គការប្រភេទមួយចំនួនកាលពីពេលថ្មីៗនេះប្រតិឥណ្ឌាដែលជាប្រទេសនាំអង្គការចិនចរន្តជាងគេនៅលើពិភពលោកបានបដិមិនឲ្យមានការណំចែងអង្គការប្រភេទអង្គការសនិងអង្គការបាក់ភ្នំគោលបំណងរក្សានៅសន្តិសុខស្បៀងនៅក្នុងប្រទេសរបស់ខ្លួនដែលជំរុញឲ្យដំណម្លៃអង្គការសនៅលើទីផ្សារតាមប្រទេសមួយចំនួនក្នុងតំបន់ហាក់មានការកើនឡើងគួរឲ្យកត់សម្គាល់ ក្រៅពីការប្រកាសរបស់ឥណ្ឌាគេមើលឃើញថាជីឱកាសសម្រាប់ប្រទេសជិតខាងរបស់កម្ពុជាគឺថៃនិងវៀតណាមក្នុងការបង្កើនការនាំចេញដោយទទួលបានដំឡែកខ្ពស់ចំណែកកម្ពុជាវិញអាចនឹងធ្វើឲ្យកសិករទទួលបានផលប្រយោជន៍ខ្លះដែរពីការឡើងថ្លៃនៃដំឡែកស្រូវជាពិសេសប្រភេទស្រូវធម្មតាមិនមែនអង្ករក្រអូបអង្គាគឹមសាវុតអក្យនយុក្រមហ៊ុនខ្មែរហ្វូតបានប្រាប់បណ្ដាញព័ត៌មាន Fresh News ថាឥណ្ឌាបាត់ការនាំចេញអង្ករមិនក្រអូបពោលគឺប្រភេទអង្ករសនិងអង្ករ ដើម្បីរក្សាតម្លៃអង្គរក្នុងប្រទេសឥណ្ឌាតែយ៉ាងណាមិញអង្គាកឹមសវុតបានមើលឃើញថាវាអាចជាហានិភ័យសម្រាប់កម្ពុជាទៅវិញទៅទេ។លោកលើកឡើងបែបនេះដោយសារតែបច្ចុប្បន្ននេះតម្លៃស្រូវប្រភេទធម្មតាបានឡើងថ្លៃខ្លាំងដោយសារវៀតណាមទិញឲ្យតម្លៃខ្ពស់ពេកជាពិសេសនៅតាមបណ្ដាខេត្តជាប់ព្រំដែនវៀតណាមការឡើងថ្លៃនៃតម្លៃស្រូវធម្មតានេះឲ្យបានជំរុញឲ្យតម្លៃអង្គរនៅលើទីផ្សារឡើងថ្លៃផងដែរបើតាមអ្នកជំនាញលើវិស័យស្រូវអង្គរល្បីឈ្មោះរូបនេះ បានឲ្យដឹងថានៅប៉ៃខេតតាកាវឈ្មោះវៀតណាមបានទិញក្នុងតម្លៃ1250រៀលក្នុង1គីឡូសម្រាប់ប្រភេទស្រូវធម្មតាលោកថាបើខ្មែរមិនបတ်ការនាំចេញស្រូវអង្គរប្រភេទមិនក្រអូបនោះគឺជាហានិភ័យរបស់យើងព្រោះអង្គរប្រភេទមិនក្រអូបគឺជាតម្រូវការរបស់ប្រជាជនមានជីវភាពមធ្យមនិងក្រមធ្យមពិសេសគឺកម្មករលោកវ៉ាន់ម៉ាប់កសិករនៅស្រុកបាទីខេត្តតាកាវបានប្រ aband ាញដំណាំ Fresh New Tha នៅឆ្នាំនេះតម្លៃស្រូវបានឡើង គោឲ្យកាត់សម្គាល់ជាស្ដែងស្រូវចំណីរចាស់ដែលបានរក្សា Stock ទុកកាលពីរដូវចម្រុតមុនមានឈ្មោះចោះមកទិញដោយឲ្យតម្លៃ1400រៀលក្នុង1គីឡូក្រាមខណៈដែលរាល់ឆ្នាំលក់បានត្រឹមតែ1100រៀលទៅ1200រៀលក្នុង1គីឡូក្រាមបន្តក្រៅពីតម្លៃស្រូវខាងលើលោកកាត់សម្គាល់ឃើញថាកសិករនៅក្នុងភូមិរបស់ខ្ញុំដែលដាំដោះស្រូវប្រភេទ EA ដែលជាប្រភេទស្រូវដាំក្នុងរយៈពេលខ្លីក៏មានការកានឡើងថ្លៃខ្លាំងផងដែរដោយ ឡងមកមានតម្លៃត្រឹមតែចន្លោះពី800រៀលទៅ1000រៀលប៉ុណ្ណោះប៉ុន្តែនៅឆ្នាំនេះបានឡើងថ្លៃពី1000រៀលទៅ1200រៀលក្នុង1គីឡូក្រាមតម្លៃការលាងបែបនេះកសិករផលិតស្រូវសบายចិត្តនិងបងកើនផលិតស្រូវ EA នេះបានបន្ថែមទៀតផងដែរការឡើងថ្លៃស្រូវនេះធ្វើឲ្យកសិករสบายចិត្តដែលលក់ស្រូវបានថ្លៃប៉ុន្តែយ៉ាងណាមិញតម្លៃអង្គរអាចនឹងឡើងថ្លៃធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់យោងតាមតម្លៃស្រូវសាមនៅតាមបណ្ដាខេត្តមួយចំនួនដែលបង្ហាញដោយសហព័ន្ធ អង្គកម្ពុជាកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2023បានឲ្យដឹងថានៅខេត្តកំពង់ធំស្រុកស្ទឹងសែននិងកំពង់ស្ពាយដំឡៃស្រូវប្រភេទ OM មានតម្លៃ1060រៀលក្នុង1គីឡូក្រាមខណៈនៅខេត្តបន្ទាយមានជ័យស្រុកភ្នំស្រុកស្រូវប្រភេទនេះមានតម្លៃ1050និងនៅខេត្តតាកែវស្រុកគិរីវงមានតម្លៃ1145រៀលក្នុង1គីឡូក្រាមដំឡៃស្រូវសែនក្រអូបវិញមានតម្លៃ1160រៀលក្នុង1គីឡូក្រាម អស្ត្រេអ៊ីយ៉ាមានតម្លៃ1155រៀលក្នុង1គីឡូក្រាមហើយនៅខេត្តតាកែវនិងនៅខេត្តព្រៃវែងមានតម្លៃចន្លោះពី1130រៀលទៅ1140រៀលក្នុង1គីឡូក្រាម ជុំវិញបញ្ហានេះលោកបណ្ឌិតកៅថាចប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកធនិកីអភិវឌ្ឍចនប័ត្រក្នុងកសិកម្មហើយកាត់ថាអអឌបបានបើកកិច្ចប្រជុំជាមួយសហព័ន្ធស្រូវអង្គរកម្ពុជាម្ចាស់រោងម៉ាស៊ីនកិនស្រូវនិងក្រុមហ៊ុននាំចិញ្ចអង្គរដើម្បីពិភាក្សាអំពីស្ថានភាពនៃវិស័យស្រូវអង្គរការនាំចិញ្ចអង្គរនិងបញ្ហាប្រឈមនានាដើមរដូវនៃការប្រមូលផលឆ្នាំនេះជាមួយគ្នាលោកបណ្ឌិតកៅថាចបានសម្ដែងការប្រិយបារម្ភចំពោះការកានឡើងនៃដំឡៃស្រូវនេះ បច្ចុប្បន្នដែលបណ្ដាលឲ្យអង្គរឡាញ់ថ្លៃនឹងការនាំចិញ្ចថ្្លែកចោះលោកបន្តថាធនីកា ARDB នឹងបន្តតាមដានស្ថានភាពនេះបន្ថែមយោងតាមសេចក្តីប្រកាស pandemic របស់กระทรวงកិច្ចការកាលពីពេលថ្មីថ្មីនេះបានឲ្យដឹងថាក្នុងឆ្នាំ2023នេះដំឡៃស្រូវនៅទីវាលជាពិសេសប្រភេទពូជស្រូវបារាំង IR និង OM មានដំឡៃខ្ពស់មិនធ្លាប់មាននៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះប៉ុន្តែដំឡៃស្រូវសែនក្រអូបមិនស្ូវមានការប្រែប្រួលទេក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះ ដោយជាមជ្ឈមមានដំឡៃចន្លោះពី1000ទៅ1260ព្រីលក្នុង1គីឡូក្រាមកម្មវិធីនេះឧបត្ថម្ភដោយเภสัជ្ជៈពើកម្លាំង work Pisa work បងការធម្មពលជំនួយការចងចាំបនសាភ ীপ ស្រវឹង